នៅពេលដែលពន្លឺព្រះអាទិត្យចាប់ផ្ដើមលិច ហើយពន្លឺភ្លើងទីក្រុង ឬភ្លើងផ្លូវចាប់ផ្ដើមបំភ្លឺឡើង វាក៏ជាពេលវេលាដែលរាងកាយនិងចិត្តរបស់អ្នកត្រូវការកន្លែងដកដង្ហើមដែរ ការដើរហាត់ប្រាណពេលល្ងាច មិនមែនគ្រាន់តែជាការបញ្ចេញញើសនោះទេ ប៉ុន្តែវាជាការឆ្លុះបញ្ចាំងពីការតស៊ូនិងការបោះជំហានទៅមុខក្នុងឆាកជីវិត បន្ទាប់ពីឆ្លងកាត់ការងារ ឬរឿងរ៉ាវដ៏ហត់នឿយពេញមួយថ្ងៃ ការដែលអ្នកសម្រេចចិត្តពាក់ស្បែកជើង ហើយដើរចេញមកក្រៅ គឺជានិមិត្តរូបនៃភាពមិនចុះចាញ់ វាបង្ហាញថា ទោះបីជាថ្ងៃនេះហត់នឿយយ៉ាងណា ក៏អ្នកនៅតែមានកម្លាំងចិត្តក្រោកឈរដោះស្រាយវាដែរ ដូចជាមេឃយប់ដែលត្រូវជំនួសដោយភ្លើងបំភ្លឺផ្លូវ ជីវិតមនុស្សយើងក៏ដូចគ្នា ទោះបីជាជួបវិបត្តិ ឬភាពងងឹតអាប់អួរប៉ុណ្ណាក៏ដោយ ឲ្យតែយើងនៅតែបន្តដើរ វានឹងមានពន្លឺណាមួយរង់ចាំយើងនៅខាងមុខជានិច្ច រាល់ពេលដែលអ្នកដើរ និងដកដង្ហើមវែងៗក្រោមខ្យល់អាកាសពេលល្ងាច ចូរគិតថាអ្នកកំពុងជម្រុះចោលនូវរឿងរ៉ាវអវិជ្ជមាន ភាពភ័យខ្លាចនិងភាពហត់នឿយទាំងឡាយ ចូរទុកឲ្យញើសដែលហូរមកក្លាយជាទឹកខ្មៅសរសេររឿងរ៉ាវថ្មីដែលរឹងមាំជាងមុន។